មកស្គាល់ឈ្មោះពិតក្នុងបញ្ជីជាតិលោកតាសង្ស៊ីកំពូលតារាកំប្លែងជើងចាស់ដ៏មានឥទ្ធិពលក្នុងសិល្បៈខ្មែរមហាជនអ្នកគាំទ្រនិយមចូលចិត្តតាមដានរឿងកំប្លែងបានជ្រាបហើយពីលោកតាសង្ស៊ីចាស់ដែលជាតារាកំប្លែងជើងចាស់ដ៏មានប្រជាប្រិយភាពមួយរូបមានឈ្មោះបោះសម្លេងខ្លាំងចាស់តាំងពីជំនាន់មុនជាមួយនឹងសមត្ថភាពទេពកោសល្យជាច្រើនទម្រង់លើវិស័យសិល្បៈជាពិសេសអាជីពជាតារាកំប្លែងតែងធ្វើឲ្យមហាជនសើចសប្បាយចាស់យ៉ាងណាមិញច្រើនឆ្នាំចុងក្រោយនេះតារាកំប្លែងជើងចាស់លោកតាសង្ស៊ីចាក៏បានអវត្តមានលើវិស័យសិល្បៈខណៈលោកតាចូលវ័យជរាមានជំងឺប្រចាំកាយមិនអាចមានសមត្ថភាពសម្ដែងសិល្បៈជូនមហាជនដូចមុនឡើយចាត្បិតតែបច្ចុប្បន្នលោកតាសង្ស៊ីមិនអាចបន្តបង្ហាញសមត្ថភាពលើវិស័យសិល្បៈបានទៀតមែនប៉ុន្តែលោកតានៅតែជាតារាជើងចាស់មួយរូបចានៅក្នុងចិត្តមហាជនអ្នកគាំទ្រចងចាំនឹករលឹកចាដែលឃើញលើបណ្ដាញសង្គមក៏តែងតែចែករំលែកនៅវីដេអូស្នាដៃចាស់ៗរបស់លោកតាមានទាំងវីដេអូសម្ដែងកំប្លែងនិងវីដេអូចម្រៀងផ្សេងៗរបស់លោកតាចាយ៉ាងណាមិញអ្វីដែលចាប់អារម្មណ៍នឹងមហាជនច្រើនមិនធ្លាប់ដឹងពីលោកតាសង្ស៊ីចាគណៈបានឃើញវីដេអូចម្រៀងមួយរបស់លោកតាដែលបានបង្ហាញឈ្មោះពិតរបស់លោកតាដោយចាធ្លាប់តែស្គាល់និងហៅឈ្មោះលោកតាក្នុងវិស័យសិល្បៈថាសង្ស៊ីតែទើបដឹងថាឈ្មោះពិតនៅក្រៅសិល្បៈរបស់លោកតាមានឈ្មោះយ៉ាងពិរោះថាម៉ារីសុក។